ខ្ញុំទាំងអស់គ្នាសូមសម្ដែងនូវការគោរពជាថ្មីម្ដងទៀតជូនចំពោះលោកអ្នកនៅក្នុងកម្មវិធីរដ្ឋីពណ៌ស្វាយដែលនេះគឺជាវគ្គទី3អារម្មណ៍មួយនេះចេះតែកើតមានឡើងនៅពេលដែលពេលខ្លះទៅពុកម៉ែពុកមីងបងប្អូនយើងខ្លះលោកនៅតែសួរបាទពេលខ្លះចឹងចុះទៅខេតចុះទៅអីចឹងទៅកម្មវិធីតន្ត្រីស្រុកស្រែមុនម៉ោងប្រគំតន្ត្រីស្រុកស្រែយើងបានទៅដើរលេងផ្ទះពុកម៉ែពុកមីងបងប្អូនគាត់ចេះសួរថាកម្មវិធីយើងមិនបានដាក់រដ្ឋីពណ៌ស្វាយបាទហើយដល់ពេលមិញហ្នឹងលោកគ្រូលេងភ្លេងហ្នឹងប្រហែលសប្តាហ៍ហ្នឹងចេះតែនយោបាយបត់ហ្នឹងមកបើកក្បាលកម្មវិធីហ្នឹងខ្ញុំចេះតែនឹកឃើញហើយបានឆ្លើយប្រកាសថាពណ៌ស្វាយជាពណ៌មួយដែលមនុស្សទូទៅតែងតែយល់ឃើញថាជាពណ៌ដែលមិនល្អដែរចិត្តរាយមាយអីអញ្ចឹងទៅបាទប៉ុន្តែខ្ញុំក៏ប្រាប់គាត់ដែរថាកាលដែលរាយមាយកាលដែលនឹកឃើញទៅដល់អតីតកាលអីហ្នឹងមិនមែនសុទ្ធតែជាភាពអវិជ្ជមានទេពីព្រោះអតីតកាលរបស់យើងវាមានទាំងជូរវាមានទាំងផ្អែមវាមានទាំងប្រៃមានទាំងល្វីងដូចសម្ដីរបស់អ្នកបងភ័ន្តខាងដើមចឹងដែរអញ្ចឹងទោះបីថាយើងឆ្នាំថ្មីមកដល់ឥឡូវនេះយើងថាយើងកាត់ចាស់រឿងឆ្នាំចាស់ចោលប៉ុន្តែឆ្នាំថ្មីនេះសេចក្តីសុខនិងសេចក្តីទុក្ខក៏វានៅតែមកទន្ទឹមគ្នាដដែលទេគ្រាន់តែយើងត្រៀមខ្លួនទទួលយកវាមកអារឿងថ្មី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 អារឿងចាស់មិនទាន់អស់ហ្នឹងក៏វានៅតែមកភ្ជាប់ឆ្នាំថ្មីនេះដដែលបាទហើយមួយទៀតពណ៌ស្វាយយើងនេះគឺជាពណ៌មួយដែលបង្ហាញឲ្យឃើញពីអារម្មណ៍សកុតសកុំមួយពីមនុស្សម្នាក់ដែលមានភាពស្ងៀមស្ងាត់មួយដែរមិនជឿសាកយើងនឹកមើលពេលខ្លះយើងអង្គុយម្នាក់ឯងទៅរកអតីតកាលសម័យសម័យមើលយើងជាមនុស្សម្នាក់ដែលស្ងប់ស្ងៀមដែលធ្វើឲ្យសារពាង្គកាយយើងសឹងតែមិនមានអ្វីមករុញច្រានឲ្យយើងរង្គើបានទេណាបាទនេះហើយគឺជាអារម្មណ៍មួយដែលពេលខ្លះពុកម៉ែពុកមីងបងប្អូនដែលគាត់ចូលទៅចាប់កម្មវិធីយើងបានគាត់មានអារម្មណ៍ថាដល់ថ្ងៃសៅរ៍នេះគាត់អត់ចង់ទៅណាហ្មងពេលខ្លះគាត់ស្ដាប់យើងនិយាយស្អីចឹងមែនប៉ុន្តែនោះអារម្មណ៍គាត់នោះទៅ20ឆ្នាំមុនទៅ30ឆ្នាំមុនទៅជួបមនុស្សណាម្នាក់ដែលគាត់ធ្លាប់មានអនុស្សាវរីយ៍ជាមួយគ្នានោះបាទមែពូគេនិយាយគាត់និយាយពីការប្រៀបធៀបពូឲ្យពូអត់ដឹងទេណាបាទពូក៏អត់ដឹងតែប៉ុណ្ណេះមនុស្សយើងត្រូវការអារម្មណ៍ត្រូវការចាក់ខោអារម្មណ៍កណាត់មើលទៅវាសគុតសគុំវាសទុំគឺអារម្មណ៍យើងក៏អត់ stress ដែរហើយយើងមើលជុំវិញភាកច្រើននៅក្នុងទូសវត្តក្រោយៗនេះគឺរបៀប design mode ឬក៏ design ពលឿយើងមើលគ្រប់សឹងយើងមើលតាមរយៈ Facebook ដល់យើងធ្លាប់ទៅប្រទេសគេឬក៏យើងមើលពេលពិធីបុណ្យអីកាលណាដាក់ភ្លើង decor ចេញមកពណ៌ស្វាយយើងមើលឃើញសគុតសគុំស្អាតមកភាកច្រើនឥឡូវនៅសូមបែបប្រទេសអឺរ៉ុបដល់យើងធ្លាប់មើលឃើញហើយយើងដាក់សាកមើលដាក់គ្រប់ពណ៌ដេកទាំងអស់ទៅមើលខាងស្វាយដឹងស៊ីជាងគេមកសម្រាប់ពូយល់អញ្ចឹងប៉ុន្តែបើគេមិនដឹងបែសម្រាប់ពូឃើញពណ៌ស្វាយហើយដល់ឃើញភ្ញៀវភ្ញៀវគេថាសុំសម្លៀកបំពាក់ស្វាយចូលទៅមើលទៅស្អាតមែនតើដែលគេថាអីរាយមាយខ្ញុំមិនដឹងរាយមាយតែខ្ញុំដឹងពណ៌ហ្នឹងដាក់ទៅគេថារ៉ូមែនទិកមកមើលទៅឃើញសគុតសគុំផឹកសវងក៏អត់ឆ្លោះគ្នាដែរនិយាយចំទៅផឹកសវងគឺញឹមដាក់គ្នាហ្មងមនុស្សសញ្ចេតនាចាផ្អាប់លហែមសកសកុំអរគុណនៅវគ្គនេះគឺជាវគ្គទី3ហើយនៅក្នុងកម្មវិធីរាត្រីពណ៌ស្វាយចង់ស្ដាប់ចម្រៀងមួយបទទៀតតែម្ដងសំរោងចុងកាលបរោះច្រៀងណាបរោះសំនៀងដើមលោកសិនស៊ីសមុទ្រយើងទៅដល់មានជ័យណាលោកគុណណាហ្នឹងហើយបាទសូមជ័យដំរីស្តីច
ួចរូបខ្ញុំទុកសុខខំពេញបានសោសៃសោមជ្រៀងលំគូរីជាសញ្ញាឆ្លើយប្រាប់ថាក្តីសុខសានស្នេហ៍វល់វល់យល់តែក្តីទុកនឹងរំខានដូចមានជីវិតប្រែធ្លីអោចុងបាល់យល់តែមកផ្លារីងសាខាប្រអប់ជាប់តែចំកាលនេះមលចិត្តដឹកសោកព័ន្ធដូចសាយត់ជួយគ្រៀតចេះចំកាលអើយរុកខ្ញុំឃ្លៀតតែតែទឹកផ្ដែត្រូនទៅបែកញែកអរអីបងផនធ្លាប់ទៅដល់ដល់មានជ័យទេបងបងអត់ទេអត់ទេអូនអញ្ចឹងបងហ៎ចាអត់សោះខ្វៀងបងសុំបីតែបាត់ដំងក៏បងអត់ដែរស្គាល់ដែរសុំបីថាសៀមរាបក៏អត់ដែរទៅដែរអូនដល់ម្លឹងដល់ម្លឹងហ៎គឺថាកាលមកមកមកឆ្នាំ1979បងចូលធ្វើការនៅមហាសាលនោះជាង10ឆ្នាំលងលងលក់ពេលយប់ចឹងយើងចាញ់ទៅច្រៀងចាចឹងទៅថ្ងៃនៅផ្ទះយប់ច្រៀងថ្ងៃនៅផ្ទះយប់ច្រៀងចាឈប់ច្រៀងជាង10ឆ្នាំឈប់បានតែ2ដងព្រោះតកែអត់ឲ្យបងភ័ន្ធឈប់ហ្មងឲ្យហ្វិចជាប់ចាធំដូចថាម៉ោង8កន្លះត្រូវមានមុខជ័យភ័ន្ធចូលពួកអីជាងព្រោះចាស់ចាស់និយមចូលចិត្តនៅហាងចឹងដំបងចាស់ចាស់ចូលចិត្តស្ដាប់បទពីដើមសិនបូរីជូលងអីចឹងទឹកភ្នែកសេនារីអីអីបទពីដើមចឹងទៅបទអ្នកបងសូសពឿននេះកំពុងលួងលួងចិត្តទៅមានមុខចាស់ចាស់ហើយចាដល់ពេលយូរទៅមានឆាត់ឆាមានតង់គោបអីវ៉ាល់អីចឹងម៉ំបូចឹងណាចាចាបងបើប្អូនឲ្យបងរាប់ខេតប្រហែលខេតដែលបងអត់ធ្លាប់បានទៅដល់
ចាខ្ញុំស្គាល់ច្បាស់ជាងគេស្រុកកណើតខ្ញុំនៅស្រុកត្រាំងខេត្តតាកែវតែខ្ញុំអត់ទេបងអោយបងរាប់ខេត្តដែលបងអត់បានទៅដល់អូខេត្តដែលខ្ញុំអត់បានទៅអឺខេត្តអត់បានទៅមានមានជ័យរាប់ពីមិញបាទសៀមរាបបាត់ដំបងបាត់ដំបងអឺខ្ញុំស្គាល់តែកពតហើយនឹងកំពង់សោមហើយកោះកុងភ្នំពេញហើយនឹងខេត្តតាកែវតែប៉ុណ្្នឹងឯងរាប់អាស្គាល់ទេប៉ុណ្្នឹងរាប់អាស្គាល់បាត់ស្គាល់ចាស់ហ្អបអត់ស្គាល់វាច្រើនជាងហ៎និយាយភ័ន្តចិត្តទៅវិញអត់ទាន់ស្គាល់ជាមៀបអត់ទេថ្ងៃណាមួយនេះពីសងលេខណាមិនគេមិនគេថា unbelievable ណាបងអើយបាទ incredible yeah unbelievable រឿងវាមិនគួរឲ្យជឿណាបងណាបាទហើយមើលបងស្គាល់មិញស្គាល់បងធំតាកែវតាកែវសុកណាតតាកែវទៀតណាចាចាតាកែវតាកែវនេះណាចាចាតាកែវកពតកពតអីកោះកុងកោះកុងភ្នំពេញភ្នំពេញណាស្គាល់មួយទៀតដែរកំពង់ធំជំរំចិត្តទៅថ្ងៃមុនមិត្តភ័ក្ដិនាំទៅអូទៅស្គាល់ថ្មីថ្មីស្គាល់ថ្មីយ៉ាគឺថាបើថានិយាយភ័ន្តគឺទៅកំសត់ខ្លួនដែរគឺថាសុំនិយាយរបៀបសិនរៀមតិចចុះណាកូនគឺថាមិនដែរស្គាល់ទេសិនរៀមណាម្ដាយនេះមិនដែលស្គាល់ទេហើយកាលនេះច្រៀងម្ដាយច្រៀងកន្ទ្រឹមកណ្ដើនក៏បានដែរណាតែមិនដែលស្គាល់សិនរៀបសោះហើយបើការចូលច្រៀងតែច្រៀងលិចលង់នៅតែច្រៀងដើម្បីចិញ្ចឹមកូនរៀនសូត្រ10 20ឆ្នាំកូនក៏ទៅបាត់ទៅជួយយីផន់ចែកចិត្តខ្លាំងមែនទេណាមកហឺអត់ដែលស្គាល់សៀមរៀបអត់ដែលស្គាល់សិនរៀបទេសិនរៀបអីណាណៃបងធំថ្ងៃណាមួយខ្ញុំចង់តងកន្ទុយឡានបងទៅសិនរៀបដើម្បីទីច្រៀងចាំកោសង្ក្រានយកទៅម្ដងណាសង្ក្រានណាម្ដងទីដែរកូនមែនតើមិនដឹងមិនបានទេតងកន្ទុយឡានមិនបានទេទៅក៏កុំទៅធ្វើបាបពុកបាទៅតងកន្ទុយឡានតងអីហ្នឹងនគរបាលចរាចរណ៍គេឃើញហ្នឹងគេចាប់ទៀតបាទស្រួលបួលទៅសុំជិះស្រួលបួលទៅដឹកស្អាតឲ្យមិនដឹកខាងក្នុងបាទបើឡានខ្លួនឯងក៏បានណែអូខ្លាប់តាពេលណាយងចិត្តពេកទៅក៏បង្ហោះឡានហ៊ីបង្ហោះម៉ូតូក៏មានដែរពីមុនណាកាលកូននៅរស់មិនដែលស្គាល់ទេម៉ូតូទិញឲ្យកូនសពគ្រប់តែអត់ដែលប៉ះពិលដល់បាត់កូនទៅការងារប្រុសដែលយាយផុនមិនដែលមាននិយាយទៅអ្នកចិត្តចិត្តផ្ទះហ្នឹងគាត់សរសើរបងផាន់គាត់ប៉ុនតាំងពីម៉ូតូតាំងពីបើកឡានណោះសរសើរពីមុនមកអត់ដែលទេណាឃើញម៉ូតូខ្លាចតែឥឡូវមានអីឥឡូវវ៉ាវវ៉ាវហ្មងហ៊ុនអបពឹងកូនស្រីកដាលគ្នាធ្វើការយប់នៅម៉ារ៉ុកចាចាផ្ញើជូនផងដែរតុបតែងឲ្យម្ដាយស្អាតរហូតនឹងកូនស្រីហាងលក់គ្រឿងបន់នោះកូនច្បងនោះក៏ស្រឡាញ់ម្ដាយដែរតែងតែផ្ដល់គ្រឿងបន់ឲ្យម្ដាយស្រឡាញ់ណាស់ឥឡូវចេះទៅបងម៉ូតូជីក៏ជីទៅប៉ុន្តែកុំវ៉ាវវ៉ាវបងណាឲ្យពាក់មួកសុវត្ថិភាពផងដាក់កញ្ចក់ដែរអីចឹងទៅបាទពីព្រោះតាមិនទៅបងបងនគរបាលចរាចរឃើញអត់មានយុគយល់យាយភ័ន្តមិនយាយភ័ន្តអីទេជិះនៅជាយទេជាយនៅផ្ទះធម្មតាក៏ដោយឲ្យតែចេញពីផ្ទះទៅគឺត្រូវតែពាក់មួកហើយចេញតាមតាចឹងទៅណាបងណាបាទចាឥឡូវស្ដាប់មិនបាក់ឡានទៅប៉លីសខាត់ម្ដងហើយយាយភ័ន្តមើលអាភ្លើងស្ទប់ណោះស្ទះដល់ពេលឡានក៏ទៅមុខទៅរួចទៅខ្ញុំក៏ឡានខ្ញុំទៅតាមគេស្រាប់ក៏ស្រាប់តែឡានបាទយើងមនុស្សភ័ន្តទៅហួរប៉លីសថាមកមកយើងមនុស្សយើងខុសនឹងអារឿងទៅតាមគេនឹងទេបាទខុសខ្លួនអារឿងនឹងឯងបាទចាឥឡូវស្ដាប់បងភ័ន្តជ្រៀងនៅវគ្គទី3នេះលោកគ្រូបាត់អីទៅបាត់ទី3របស់គាត់ចម្រៀងស្ដាច់ផ្ទុំអើបាត់នេះនៅក្នុងខ្សែភាពយន្តដែរទេជារឿងកុនទេពូកាត់ប្រសាសន៍ពូទី20ទោះដោយសារក្មួយខាងដើមនឹងរៀបសួរពូឲ្យប៉ុន្តែភ្លេចក្មួយឆ្ងល់ចេះរឿងពីដើមពេលខ្លះជារឿងបែបបុរាណប៉ុន្តែពេលចម្រៀងមិនក៏មិនចម្រៀងបុរាណដែរមិនចម្រៀងសម័យ
ដល់ឲ្យសួរអញ្ចឹងពូពិបាកបញ្យលដែរយើងពិបាកបាទសេបតថ្មីព្រួយភ្លេងប្របីនីខ្មែរមានប្រមាណបតទេនឹងឲ្យអញ្ចឹងយើងមិនអាចជំនាន់ហ្នឹងគឺថាយើងត្រូវការតែភ្លេងសម័យទេបានយើងចង់ទៅសេមេឡូឌីសេអីយើងទៅសេតណោតទៅស្រួលលេងហើយសម្រាប់ភ្លេងខ្មែរភ្លេងខ្មែរយើងមានតែប្រមាណបតហ្នឹងហើយបតឲ្យតែលេងរឿងពីដើមយើងយកតាផាត់ជាយកតាកសែងក្ហមយកអីអត់ដែលដែលហើយយើងទៅសេប្រូលថ្មីអត់ត្រូវទៀតពីដើមគឺគេរក្សាកម្មសិទ្ធិបញ្ញាច្បាស់លាស់គេបតពីដើមបតប្របីនេះពីដើមគឺថាកសែងក្ហមគឺកសែងក្ហមហើយមិនអាចកសែងក្ហមពីណាស្អីណាបងស្រឡាញ់អូនឯណាទៅណាទូរស័ព្ទអីទេវាអត់បានទេអញ្ចឹងរឿងកុនពីជំនាន់ដើមសាច់រឿងមិនមែនតែដូចកសែងក្ហមណាសាច់រឿងវារឿងផ្សេងដល់អញ្ចឹងគេត្រូវតែធ្វើមេឡូឌីថ្មីមេឡូឌីថ្មីពាក់ព័ន្ធនឹងភ្លេងសម័យលាយជាមួយនឹងភ្លេងបុរាណមានវាមានបុរាណលាយក៏តែមិនអាចឲ្យភ្លេងបុរាណលេងសុទ្ធបានទេព្រោះទីមួយដោយពូនិយាយភ្លេងបុរាណលេងអត់បានគ្រប់តុងទេលះបានគ្រប់តុងទេព្រោះវាអត់មានបេមលអត់មានចេះទេអឺលើកលែងតែភ្លេងបរាំងទេដល់អញ្ចឹងអ្នកច្រៀងដូរគ្រប់តុងតាមតុងនេះតុងនោះគេលេងដូរតុងបានណាទី1ទី2អឺបើលាយលាយតាល់តែបត់នឹងអាចភ្លេងខ្មែរលេងបានបានគេបញ្ចូលបាន understand តែមិនទៅថាទី1ចុះទី2ហ៎ទី1ទី2នឹងរួមគ្នាទី2ដោយទី1ដែរចាឥឡូវទៅជំនឿស្ដាប់ផ្ទុំមកលេងមកចាបងផាន់សុំជើងច្រៀងចាចា